វីដេអូហ្នឹងគឺខ្ញុំមកប្រាប់ពីរបៀបដក account បែបហ្នឹងតែมันប្រកាសថាបាន 100% ទេអាហ្នឹងស៊ីសងលើ account បងប្អូនដែរបាទ account បងប្អូនបានធ្វើខុសគោលការណ៍គេខ្លាំងហើយមានការរឹតបន្តឹងខ្លាំងអាហ្នឹងយូរទៅតាមហ្នឹងដែរហើយមូលហេតុដែលបងប្អូនមានបញ្ហាបែបហ្នឹងអាហ្នឹងគឺមកពីបងប្អូនបានធ្វើការផុសឬក៏ share ខុសគោលការណ៍របស់គេហើយគោលការណ៍របស់គេដែលគេហាមឃាត់មិនឲ្យផុសមិនឲ្យ share ហ្នឹងមានដូចជាអំពើហិង្សាហើយឬក៏ដើម្បីបោកអីហ្នឹងផ្សេងទៀតបងប្អូនអាចអានមើលបានដើម្បីឲ្យដឹងពីគោលការណ៍របស់គេដើម្បីកុំឲ្យថ្ងៃក្រោយមានការខុសអ្វីផ្សេងទៀតអញ្ចឹងកុំឲ្យខាតពេលយូរតោះមកមើលការដក account បែបហ្នឹងទាំងអស់គ្នាជាដំបូងបងប្អូនចូលមកកាន់ profile Facebook យ៉ាងសិនមកហើយបន្ទាប់មកបងប្អូនប៉ះទៅលើអក្សរ professional dashboard បន្ទាប់មកវាចេញតម្រង់បែបហ្នឹងបងប្អូនចុចយកអាកន្លែងសញ្ញាឧទានហ្នឹងអាគណៈអក្សរយក profile អីហ្នឹងអាហ្នឹងគឺជាកន្លែងដែលយើងធ្វើខុសហើយបងប្អូនប៉ះលើវាមកដល់កន្លែងទៅហ្នឹងបងប្អូននឹងឃើញអ្វីដែលបងប្អូនបានធ្វើខុសអានេះ account បងប្អូនបានគេដាក់សញ្ញាត្រេលើចូលដល់កន្លែងទៅហ្នឹងបងប្អូន screenshot មួយមកដើម្បីយកទៅ report ឲ្យក្រុមហ៊ុនបានឃើញពីបញ្ហារបស់យើងកន្លែងទៅហ្នឹងគឺជាកន្លែងដែលយើងបានធ្វើខុសគោលការណ៍របស់គេយើងបាន post ឬ share អីខុសអញ្ចឹងឥឡូវយើងបានដឹងពីអ្វីដែលយើងធ្វើខុសឥឡូវយើងទៅធ្វើការ report ស្នើសុំ Facebook ដើម្បីគេបើក account ឲ្យយើងមកធម្មតាវិញតើបងប្អូនចេញមកអស់មកបន្ទាប់ពីចេញដល់កន្លែងទៅហ្នឹងហើយបងប្អូនចុចយកអក្សរ help and support តមកបងប្អូននឹងចូលអាទី3មកនេះកន្លែង report នេះបន្ទាប់មកវាចេញអញ្ចឹងបែបហ្នឹងបងប្អូនចុចយកអក្សរហ្នឹងមកដល់ទៅហ្នឹងបងប្អូនយកអាខៀវប៉ះលើអាខៀវមួយទៀតមកពេលចូលមកដល់ទៅហ្នឹងបងប្អូនចុចកន្លែង search ហើយយើងសរសេរពាក្យ profile បន្ទាប់មកបងប្អូនរើសយក profile មកដល់កន្លែងទៅហ្នឹងបងប្អូនត្រូវយកទី3មកគេដាក់អក្សរថា upload from phone បន្ទាប់មកយើងជ្រើសរូបភាពដែលយើងបាន screenshot ដាក់រូបភាពដែលអស់ហើយយើងសរសេរអក្សរ report ទៅ Facebook ឲ្យគេដើម្បីគេបើកឲ្យយើងវិញអញ្ចឹងបងប្អូនអាចសរសេរតាមខ្ញុំអញ្ចឹងមកបងប្អូនអាច comment មកchoខ្ញុំដាក់អក្សរទាំងអស់ហ្នឹងឲ្យបងប្អូនបន្ទាប់ពីធ្វើឲ្យហើយបងប្អូនចុច send ទៅហើយគេដាក់អក្សរថា send your feedback ហើយយើងរងចាំប្រហែលរយៈពេល2 ទៅ 3 ថ្ងៃអញ្ចឹងទេដល់មួយអាទិត្យអីគេថាបានបន្ទាប់ពីបាន report អីអស់ហើយក្រុមហ៊ុនគេនឹងបណ្ឌិតមើល Facebook យើងហើយបងប្អូនកុំភ្លេចលុបអ្វីមួយដែលមើលទៅខុសគោលការណ៍គេអញ្ចឹងមិនថាការ post ឬការ share អីទេបងប្អូនមើលវីដេអូណាមើលទៅឬខុសគោលការណ៍គេបងប្អូនលុបចោលហើយទៅអញ្ចឹងវីដេអូនោះខ្ញុំគឺមានតែប៉ុណ្្នឹងដែរជាចុងក្រោយក៏ please follow មួយផងដើម្បីទទួលបានព័ត៌មានអីថ្មីទៀត